ស្ត្រីអនាម័យរើបានលុយ100,000 ដុល្លារយកឲ្យម្ចាស់ដើមវិញស្រាប់តែម្ចាស់ដើមថាខ្វះ10,000 ដុល្លារទៀតតែចុងក្រោយបែរជាជួបរឿងនឹកស្មានមិនដល់បងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងស្ត្រីជាអ្នកអនាម័យក៏តែងតែធ្វើការដូចសពមួយដងសម្អាតសម្រាមនៅកន្លែងគោលដៅរបស់គាត់រៀងរាល់ថ្ងៃដោយធម្មតាប៉ុន្តែនៅពេលថ្មីថ្មីនេះស្រាប់តែគាត់បានបើកធុងកេះមួយស្រាប់តែឃើញលុយនៅក្នុងនោះ100,000 ដុល្លារគាត់ក៏បានយកលុយនេះមករក្សាទុកនិងប្រគល់ឲ្យម្ចាស់ដើមវិញផងដែរប៉ុន្តែអ្វីដែលចម្លែកនោះបែរជាម្ចាស់ដើមនោះអះអាងថានៅខ្វះ10,000 ដុល្លារទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយឡែកអ៊ំស្រីម្នាក់ដែលគាត់មានការងារជាអ្នកអនាម័យគណៈពេលដែលគាត់កំពុងតែបំពេញការងាររបស់គាត់ស្រាប់តែប្រទះឃើញលុយមួយចំនួនដែលមានចំនួនរហូតទៅដល់100,000 ដុល្លារក្រោយមកដោយសារភាពស្មោះត្រង់របស់អ៊ំស្រីក៏បានយកលុយទាំងនោះទៅកាន់ប៉ោះប៉ូលីសដើម្បីរកម្ចាស់ដើមប្រគល់ឲ្យវិញមួយរយៈក្រោយមកប៉ូលីសក៏បានរកឃើញម្ចាស់ដើមដែលបានបាត់លុយទាំងនេះតែអ្វីដែលមានការហួសចិត្តគឺនឹកស្មានមិនដល់ម្ចាស់ដើមនោះបាននិយាយថាលុយរបស់គាត់មិនមែន100,000 ដុល្លារនោះទេគឺ110,000 ដុល្លារហើយក៏បានប្តឹងទៅកាន់តុលាការថាអ៊ំស្រីបានលាក់លុយដែលបានបាត់នោះថែមទៀតផងជាមួយនឹងគ្នានេះផងណែចៅក្រមដែលជាអ្នកតាក់តែងក្តីនឹងត្រូវជាកូនស្រីរបស់អ៊ំស្រីហើយចុងក្រោយអ៊ំស្រីក៏ត្រូវបានតុលាការសម្រេចកាត់សេចក្តីឲ្យសងលុយទាំងនោះដែលអ៊ំស្រីរើបានវិញនឹងក្លាយទៅជាកម្មសិទ្ធិរបស់អ៊ំស្រីដោយសារតែម្ចាស់លុយដែលបានបាត់ធ្លាក់ធ្លាប់និយាយថាគាត់នឹងធ្លាប់បានបាត់លុយចំនួន100,000 ដុល្លារអញ្ចឹងមានន័យថាលុយដែលអ៊ំស្រីរើបានគឺចំនួនតែ100,000 ដុល្លារតែប៉ុណ្ណោះមានន័យថាលុយនេះគឺមិនមែនជាលុយរបស់ម្ចាស់ដែលបាត់ខាងលើនោះទេគួរបញ្ជាក់ផងដែរថារឿងនេះគឺជារឿងប្រឌិតដែលបានឆ្លប់បញ្ចាំងឲ្យឃើញនូវភាពស្មោះត្រង់ទង្វើល្អរបស់មនុស្សនៅក្នុងសង្គមនិងភាពលោភលន់ចង់បានមិនចេះគិតរបស់មនុស្សមួយចំនួនដែលគ្មានការពិចារណានិងពីគុណស្រ័យអត់យល់ពីខុសពីត្រូវនិងការដឹងគុណដែលហេតុធ្វើឲ្យបាត់បង់នូវកិត្តិយសនិងទ្រព្យសម្បត្តិដើមរបស់ខ្លួនថែមទៀតផងដោយសារតែការចង់បានស្រីឃ្លានរបស់មនុស្សមួយចំនួនរហូតធ្វើអំពើដែលមិនសមរម្យជាដើមនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា